ស <VanderlUS> <Sanuter> ុ omand, so so ំប <San> ្រយ័ត្នឲ្យមែនទែនអាជីវករផ្សារបឹងសាឡាង៣អ្នកឆ្លង COVID-19 ក្នុងប្រ ann បັດការស្វ័យរើកបុគ្គលសង្ស័យឆ្លងវីរុស Delta អញ្ញាធិរនៅក្រមគ្រូពេទ្យបានចោទទៅយកសំណាកអាជីវករលុដោនៅផ្សារបឹងសាឡាងដែលសង្ស័យថាប្រព័ន្ធវីរុស COVID-19 ប្រភេទ Delta នៅថ្ងៃទី3ខែសីហាឆ្នាំ2021នេះបន្ទាប់ពីបានយកសំណាកមកពិនិត្យរួចមក ឃើញថាអ្នកវិជ្ជមានវីរុស Covid-19 មានចំនួន3នាក់ដែលជាអាជីវករនៅក្នុងខ្សាបឹងសាឡាងខ្សាបឹងសាឡាងជាផ្សារដែលមានមមាញឹកមានមនុស្សចេញចូលច្រើនដែលមានទីតាំងស្ថិតនៅតាមផ្លូវលេខ261សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញចំពោះចំណាត់ការរបស់អាណាធិបតីលើការបិទផ្សារនេះឬយ៉ាងណា នៅម <-to> ិនតាន់ដឹងនៅឡើយទេបាទព្រមជាទីគោរពក្រាបអានបាទនេះតទៅទៅនឹងការរឃើញអាជីវករនៅក្នុងភាសាបឹងស្លាង៣អ្នកដែលឆ្លងកូវីដ19ដែលអាចសង្ស័យថាជាវីរុសប្រភេទដាតាបាទបាទរាយការណ៍សូមបងប្អូនប្រជាពលរដ្ឋយើងមេត្តាប្រុងប្រយ័ត្នជាពិសេសបងប្អូនដែលរស់នៅម្ដំភាសាបឹងស្លាងបើមានអកការៈមិនស្រួលខ្លួនសូមទាក់ទងទៅកាន់លេខទូរស័ព្ទ115 ជាពាត់ប័តបរមានីខ្ញុំសូមបញ្ជាក់ថាប៉ុណ្ណេះឡើយយើងងារម្ចាស់បារំទៅនឹងអត្តប័តបរមានថ្មីមួយទៀតបានតែកតឹងទៅនឹងកត្តា5យ៉ាងដែលធ្វើឲ្យយុទ្ធនាការចាប់បាក់សាំងគួយ19នៅកម្ពុជាទទួលបានជោគជ័យ ប្រទេសកម្ពុជាបានចាត់ប័ណ្ណការពីវិរុសកូវីដ19ឲ្យពលរដ្ឋចរើនគូអាកាសសង្គមបើប្រៀបធៀបទៅនឹងប្រទេសផ្សេងនៅក្នុងតំបន់ក្នុងនោះរដ្ឋាភិបាលកម្ពុជាមានគលដៅចាត់ប័ណ្ណឲ្យបានគ្រប់លានអ្នកតាមផែនការដើម្បីឈានដល់ការកាត់ផ្តាច់នៃសង្វាក់ការឆ្លងកូវីដ19លោកជំទាវពេជ្រច័ន្ទមុនីនិងទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានឲ្យដឹងពីកតា5យ៉ាង ដែលធ្វើឲ្យយន្តការច្បាប់សੰងនៅក្នុងប្រទេសកម្ពុជាទទួលបានលទ្ធផលល្អទី1គឺភាពវិឆ្លាតរបស់ថ្នាក់ដឹកនាំទី2គឺប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ទី3គឺមានឋានវិការគ្រប់គ្រាន់សម្រាប់ទូតតតភ្លាមភ្លាមទី4សន្តិភាពមនុស្សសម្រាប់ការងារច្បាប់សੰងទី5ការចូលរួមរបស់ប្រជាពលរដ្ឋបាទ កាតាត៥នេះហើយដែលជំរេចដល់កម្ពុជាមានភាពលឿនរហ័សក្នុងការចាក់វ៉ាក់សាំងដើម្បីទប់ស្កាត់នៃការរាលដាលជំងឺ Covid-19 បាទហើយចំពោះអត្តបទព័ត៌មានទឹកពីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា